រកឃើញនៅកន្លែងណាសួនច្បារនៅខាងក្រៅអ្នកបងទី2ខ្ញុំចាំមកសងវិញនៅក្រៅប្រយ័ត្នផងប្អូនទី4អរគុណដែលយកកន្លះអាវមកសងអ្នកបងបើនេះជារបស់សំខាន់ត្រូវទុកឲ្យបានល្អកុំធ្វើឲ្យបាត់ទៀតនាងរកឃើញកន្លះនេះនៅឯណាពេលរសៀលខ្ញុំទៅផឹកតែនៅរត់ទៅក្នុងហាងរើបានន័យថាឃើញខ្ញុំជាមួយនឹងឈីយឺហ៊ុយបើឃើញហើយមិនក៏នៅជួយទីមិត្តចាស់ជួបគ្នាមិនចាំបាច់ត្រូវប្រាប់អ្នកណានោះទេអរគុណដែលគិតថាពួកយើងបរិសុទ្ធចិនខ្ញុំដឹងថាអ្នកបងសង្ស័យរើលោកឈីរហូតមកតែមិនចង់ឲ្យគាត់ខូចអារម្មណ៍ទេនាងយល់ចិត្តអ្នកផ្សេងសំហើយដែលលោកបងស្រឡាញ់ខ្ញុំបានរៀបការចូលតកោចុងព្រោះមានអ្នកបងចាំជួយអ្នកបងមានគុណខ្ញុំមិនដែលភ្លេចទេមនុស្សស្រីក្នុងគ្រួសារនេះមិនខុសពីចាបក្នុងទ្រុងដែលគ្មានសេរីភាពចង់ធ្វើអ្វីក៏មិនបានខ្ញុំមិនដឹងថាជួយឬធ្វើបាបនាងទេមុននឹងរៀបការអ្នកបងធ្លាប់ប្រាប់ខ្ញុំថាការធ្វើជាភរិយាលោកបងអាចត្រូវមានការលះបង់យ៉ាងច្រើននិយាយទៅខ្ញុំក៏ត្រៀមចិត្តរួចហើយក៏មិនបន្ទោសអ្នកណាទេខ្ញុំមិនអាចយកគំរូតាមនាងបានដែលលះបង់ឲ្យគាត់តែម្នាក់ដូច្នេះទើបលោកបងធ្វើប្រងើយដាក់ខ្ញុំរិះគន់ហើយបន្ទោសខ្ញុំហើយខ្ញុំក៏ព្រមទទួលទោះជាចរិតរបស់យើងខុសគ្នាតែក៏មានមួយចំណុចដែលដូចគ្នាដែរគឺភាពច្បាស់លាស់និងការប្រកាន់ខ្ជាប់មែនយើងសុទ្ធតែត្រូវការមិត្តអត់ទេយើងមិនមែនមិត្តតែយើងជាបងប្អូនគ្នាលោកចុងខ្ញុំទៅពិនិត្យនៅទូសម្បត្តិដែលប្រើឈ្មោះថាអ៊ំស្រីម្ចាស់ពិតប្រកបមិនមែនយាយចាស់ទេឈីយហ៊ុយមិនទេបាទលោកចុងគិតធ្វើយ៉ាងម៉េចទៀតបរិយានេះឲ្យយើងមិនទទួលសម្បត្តិទៀតទេយើងក៏ធ្វើដូចជាមិនដឹងហាមទៅប្រាប់អ្នកណាបាទលោកចុងពួកយើងញ៉ាំបាយត្រីអត្រូវតែសើចហើយញញឹមផងមិនសប្បាយចិត្តត្រូវធ្វើបែបនេះមិនសប្បាយចិត្តលាហើយមកដល់ម៉ោងហើយតម្រង់ជួរម្ដងម្នាក់ណាឆាប់ឡើងប្រយ័ត្នផងដើរឲ្យស្រួលបងធំទៅចាំនៅខាងក្រៅសិនទៅលោកជាអ្នកមកបង្រៀនអង់គ្លេសដល់ក្មេងៗរីករាយណាស់ដែលបានស្គាល់ដូចគ្នា Sister Mary ជាមួយលោកពុក Intro គឺជាអ្នកចាប់ដើមឈប់ជួញដូរនឹងជីជន់ស្រីបំរើមានឧត្តមគតិដូចគ្នាបងប្រុសខ្ញុំក៏គ្រប់គ្រងរឿងនេះដូចគ្នាដែរលោកចុងជាមេធាវីបើព្រមជួយពិតជាល្អណាស់ថ្ងៃក្រោយចាំខ្ញុំណែនាំលោកពុក Intro ឲ្យលោកស្គាល់ខ្ញុំចង់ស្គាល់ណាស់អរគុណសុំទោសផងខ្ញុំត្រូវទៅមើលក្មេងៗហើយបើមានឱកាសចង់ជជែកជាមួយលោកទៀតបាទលាសិនហើយថ្ងៃនេះអត់ត្រូវបង្រៀនទេមិនក៏មករកឯងកំពុងមករៀនភាសាកាយវិការនៅពីនេះមានអ្នកចង់ឲ្យជួយប្អូនស្រីរបស់សៀវយោមែនទេព្យាបាលមិនជាទេហ៎ពេទ្យប្រាប់ថាប្រហែលជានឹងជាលេងកើតហើយគុំមិនជាអសរទៀតបើនឹងជាមិនកើតថ្ងៃក្រោយគឺពិបាកតាក់ទងជាមួយអ្នកផ្សេងខ្ញុំជួយគេបានអរគុណទុកជាមុនពេលចេញពីពេទ្យហើយយើងទៅរកអីញ៉ាំសិនទៅល្អដែរទេសៀវយោចាំទីនេះសិនហើយបងទៅទូទាត់ថ្លៃពេទ្យសិនខ្ញុំទៅដែរលុយបងសៀឲ្យមកមិនដឹងថាគ្រប់ថ្លៃព្យាបាលឬអត់ទេកុំបារម្ភអីមិនគ្រប់ចាំខ្ញុំជួយចេញឲ្យធ្វើការយូរហើយក៏មានលុយសន្សំទុកខ្លះដែរអរគុណបងជឿហើយឈប់បារម្ភទៀតទៅនាងគ្រាន់តែជួយមើលប្អូនក្រៅពីនេះកុំបារម្ភអីជីសៀវយោឆ្នាំរបស់សៀវយូអរគុណអាចទៅផ្ទះវិញបានហើយណាកុំភ្លេចលេបថ្នាំឲ្យមកពិនិត្យផងអរគុណដែលជួយមើលសៀវយូរហូតមកជាតួនាទីទេអញ្ចឹងចាពួកយើងត្រូវទៅទូទាត់ប្រាក់សិនសង្សារអ្នកនាងជួយទូទាត់ឲ្យរួចហើយខ្ញុំគ្មានសង្សារទេមេធាវីចុងដែលមកញឹកញាប់មិនមែនសង្សារអ្នកនាងទេកុំយល់ច្រឡំគេត្រឹមតែជាមិត្តភក្តិពួកយើងមិនមែនជាសង្សារសៀវយោទេកុំយល់ច្រឡំអីអញ្ចឹងខ្ញុំសុំទោសផងអ្នកប្រុសចុងជួយពួកយើងច្រើនណាស់
យើងជំពាក់គុណគាត់តទៅមិនរំខានគាត់ទៀតទេ អ្នកប្រុសចុង អ្នកប្រុសចុង មុននេះទៅមន្ទីរពេទ្យលើថាស៊ីយ៉ូចេញពីពេទ្យទើបបានជាពួយយើងចុងមកលេងនេះជាពូនសិស្សខ្ញុំហើយយី សួស្តីលោកយាយ អ្នកនាងចុងអញ្ជើញចូលក្នុងអង្គុយសិនមក អ្នកប្រុសចុងមកលេងអរគុណហើយ ស៊ីយ៉ូហេតុអីបានជាក្រែងចិត្តបែបនេះស៊ីយ៉ូចេញមិនក៏មិនប្រាប់ខ្ញុំចឹង អ្នកប្រុសចុងមកលេងវាមិនចម្លែកនោះទេតែផ្ទះជើងបែបនេះដូចជាមិនសមនឹងអ្នកនាងចុងនោះទេ ខ្ញុំបានលើបងធំនិយាយរឿងសៀយូទើបចង់មកបង្រៀនភាសាកាយវិការគេអ្វីជាភាសាកាយវិការគឺប្រើដៃជាសញ្ញាជំនួសការនិយាយដូចជាសួរថាសុខសប្បាយទេតើអ្នកសុខសប្បាយទេ ស៊ីយ៉ូកុំបារម្ភអីភាសាកាយវិការត្រូវរៀនជឿតហើយយីក៏បង្រៀនបានពេលដែលចេះហើយនោះគឺអាចប្រស័យតាក់ទងបាន មែនហើយកុំប្រញាប់អីយើងនឹងរៀនសិនសឹមអរគុណដែលព្រួយបារម្ភពួកយើងខ្ញុំជាមួយសៀយូទោះបីជាមិនចេះប្រើភាសាកាយវិការខ្ញុំក៏ដឹងថាគេគិតយ៉ាងម៉េច ស៊ីយ៉ូក្រៅពីនឹងគេត្រូវប្រស័យតាក់ទងជាមួយអ្នកផ្សេងទៀត ខ្ញុំនឹងជួយគេប្រស្រ័យជាមួយអ្នកផ្សេងគ្មានអ្នកណាដឹងច្បាស់ជាងខ្ញុំទេថាគេគិតយ៉ាងម៉េចអ្នកប្រុសចុងពួកយើងរំភើបនឹងទឹកចិត្តអ្នកប្រុសប៉ុន្តែតទៅនេះលោកឈប់បារម្ភពួកយើងទៀតទៅ បាទព្រោះតែសម្ដីលោកមុនរបស់ខ្ញុំធ្វើឲ្យនឹងមិនសប្បាយចិត្តខ្ញុំសុំទោសតែក៏មិនចង់ឲ្យខ្លាចទៅជាមូលហេតុដែលមិនចង់ឲ្យពួកយើងជួយស៊ីយ៉ូ តែគួរជួយក៏ជួយអស់ហើយខ្ញុំគ្រាន់តែមិនចង់ពឹងពាក់អ្នកណាទៀតខ្ញុំចង់មើលថែប្អូនដោយលទ្ធភាពខ្លួនឯងលុយ500យន់នេះបងសៀឲ្យពួកយើងមកចង់ឲ្យលោកទទួលយក នឹងឲ្យខ្ញុំធ្វើអី ជាថ្លៃព្យាបាលសៀយូថ្លៃវះកាត់និងថ្លៃលូខ្លួនតទៅខ្ញុំនឹងព្យាយាមរកសំលោក តែខ្ញុំមិនចង់បានអីខ្ញុំគ្រាន់តែចង់ជួយនាង ខ្ញុំដឹងថាលោកមានបំណងល្អតែពួកយើងមិនមែនសាច់ញាតិខ្ញុំមិនចង់ទទួលទឹកចិត្តពីលោកទៀតទេ ចង់តែជួយក៏មិនមែនជាសាច់ញាតិនាងដែរហើយនេះក៏ព្រមឲ្យគេជួយ ចិនមូស៊ុយជាមិត្តសម្លាញ់ខ្ញុំប្អូនគេក៏ដូចប្អូនខ្ញុំបើលោកបំណងល្អពិតមែនកុំបន្ថែមបន្ទុកឲ្យនាងទៀតអី ទទួលទៅ បើខ្ញុំជាបន្ទុកនាងពិតមែនខ្ញុំចង់ប្រាប់ថាសុំទោសតែខ្ញុំមិនទទួលលុយពួកយើងទៅវិញហើយយី ខ្ញុំលាសិនហើយ យីក៏ថាយើងជំពាក់គុណអ្នកប្រុសចុងច្រើនយ៉ាងណាក៏ត្រូវសងឲ្យគេវិញតែក៏មិនគួរកាត់ផ្ដាច់បែបនេះធ្វើឲ្យគេអន់ចិត្តបានណា ជប់សិនអ្នកប្រុសចុងលុយនេះលោកទទួលទៅ ខ្ញុំប្រាប់ឲ្យថាមិនទទួលមនុស្សជាងគូថាប្រកាន់កិត្តិយសមិនអាចហូបជំនួសបាយបានខ្ញុំមិនបានឲ្យទៀនឬមួយក៏អាណិតតែទុកលុយប្រើការនៅពេលដែលចាំបាច់ក៏មិនពិបាកអីស៊ីយ៉ូហើយនឹងប្អូនគេគួរតែនៅសួរជាងនេះវាមិនល្អទេ លោកមានបំណងល្អតែធ្លាប់គិតទេថាធ្វើឲ្យគេទើសទាល់ចិត្តថែមបន្ទុកឲ្យគេទៀតក្នុងនាមជាមេធាវីលោកក៏ជួយពួកយើងហើយបើច្រើនជាងនេះនោះអ្នកផ្សេងអាចនិយាយតាមបានដល់ថ្នាក់អ្នកថែទាំក៏គិតថាលោកជាសង្សារសៀយ៉ូបើរឿងនេះលេចលឺចេញទៅអ្នកផ្សេងនឹងគិតយ៉ាងម៉េចឋានៈពួកយើងខុសគ្នាសៀយ៉ូអាចត្រូវគេរិះគន់ថាមានសិទ្ធិមកចិញ្ចឹមក៏ថាបាន មនុស្សយើងឲ្យតែបរិសុទ្ធចិត្តហេតុអីចាំបាច់ខ្លាច សុភាសិតពោលថាមាត់ជាអាវុធគេឈ្មោះមនុស្សស្រីក៏សំខាន់ខ្លាំងដែរបើខូចទៅហើយមិនអាចស្ដារឡើងវិញបាននោះទេលោកគិតឲ្យច្បាស់ទៅលោកចង់ជួយគេឬធ្វើបាបគេទៅ ខ្ញុំគិតថាចង់ជួយមិត្តមិនស្មានថាធ្វើឲ្យស៊ីយ៉ូទោសទាល់ចិត្ត ខ្ញុំទទួលស្គាល់ថាអគតិជាមួយអ្នកមានគិតថាចូលចិត្តធ្វើល្អដើម្បីយកមុខតែចំពោះលោកខ្ញុំគិតថាលោកមានបំណងល្អពិតហើយខ្ញុំក៏អរគុណលោកតទៅខ្ញុំនឹងជួយមើលថែសៀយ៉ូមិនចាំបាច់រំខានលោកហត់នឿយទេអរគុណហើយ បងធំមិនអីទេបងកុំគិតច្រើនអីគ្រាន់តែបំណងល្អចង់ជួយពួកគេប៉ុណ្ណោះ បំណងល្អប៉ុន្តែបែរជាខុសកន្លែង មិនមែនអញ្ចឹងទេគ្រាន់តែបំណងល្អចង់ជួយមិនមកពីផ្ទះយើងជាអ្នកមានតែពួកគេមិនចង់ពាក់ព័ន្ធជាមួយពួកយើង
ខ្ញុំក៏តែយល់ថ្ងៃនេះដូចគ្នាថាហេតុអីយ៉ងតែជឿចូលចិត្តនិយាយថាអ្នកមាននិងអ្នកក្រដូចរស់នៅម្នាក់មកភូមិខ្ញុំនិយាយខុសអត់ នេះជាមិនខុសទេយ៉ងថាជឿមិនទទួលទឹកចិត្តព្រោះប្រកាន់កិត្តិយសតែស៊ីជូមិនចង់ឲ្យបងជួយប្រហែលជាមានមូលហេតុផ្សេងចាច់ជាមិនខាននោះទេ មូលហេតុព្រោះអ្វីទៅព្រោះគេដឹងថាបងលួចស្រឡាញ់គេមែនទេ មិនបានចែកដឹង ខ្ញុំមិនដែលឃើញបងបារម្ភអ្នកណាដល់ថ្នាក់នេះទេបើមិនស្រឡាញ់គេបងក៏មិនខូចចិត្តដូចពេលនេះដែរ ស៊ីជូហើយនពលគេធ្លាប់លូតទឹកសម្រាប់ខ្លួនទោះបីជាបងជួយទាន់ពេលតែពេលនោះគេអស់សង្ឃឹមខ្លាំងណាស់បងមិនចង់ឲ្យគេធ្វើបាបខ្លួនឯងនោះទេទើបបងប្រាប់គេថាស្រឡាញ់គេការពិតទៅបងគ្រាន់តែចង់ឲ្យគេដឹងថាក្នុងលោកនេះនៅមានមនុស្សបារម្ភពីគេយ៉ាងម៉េចខ្លាចបងស្មុកមែនទេបងមិនជាមនុស្សល្ងងទេមុនធ្វើឯងត្រូវតែគិតឲ្យបានមកចត់សិន ខ្ញុំដឹងថាបងច្បាស់លាស់ជាមួយស្នេហាណាស់បើអ្នកណាបានធ្វើអ្នកបងខ្ញុំជាមនុស្សស្រីដែលសំណាងល្អជាងគេលើលោក ស្រឡាញ់អ្នកណាម្នាក់បើគេបានសងនោះយើងក៏សប្បាយចិត្តដែរដំណើរជីវិតយើងគឺមិនទៀងមានជោគមានបែកគឺជារឿងធម្មតា តាមឋានៈបងមិនងាយស្រួលនឹងចេញមុខទេតែខ្ញុំជាស្រីមិនខ្លាចត្រូវអ្នកណារិះគន់ ធ្វើឯងគ្រាន់បានទោះបីជាឯងក៏គេមិនទទួលលុយ ជួយមនុស្សមានច្រើនវិធីណាស់មិនចាំបាច់ត្រូវប្រាស់លុយក៏បានស្របថាកុំបារម្ភទុកជាតួនាទីខ្ញុំចុះ ព័ត៌មានលម្អិតមានដូចតទៅដីរបស់លោកតង់ធីងហឹងប៉ារ៉ាវេនធុងឡូវ៉ាន់ភ្នំខើបេរីប្រគល់ឲ្យលោកចុងជូបានគឺជាអ្នកមើលការខុសត្រូវក្រោយពីឡើងគម្រោងហើយនោះលោកតង់នឹងទទួលបាននៅអហ្វីសនិងអាគារចំនួន30ខ្នងហើយផ្នែកអគ្គិសនីទាំងអស់នៅក្នុងគម្រោងនឹងប្រគល់ឲ្យក្រុមហ៊ុនជើរ៉ាន់មីទទួលខុសត្រូវបើយល់ស្របតាមនេះអញ្ជើញចុះហត្ថលេខាទៅ 30ខ្នងអេម៉ាមកជួយពួកយើងអភិវឌ្ឍដីធ្លីក៏បានកម្រៃច្រើនដែរទោះត្រង់ថាលុបលុនបន្តិចអត់ទេពួកយើងត្រេកអរណាស់ដែលមានចំណែកក្នុងគម្រោងនេះហើយគ្រប់គ្នាក៏មានផលប្រយោជន៍ Lester នៅក្រសួងឧស្សាហកម្មចិត្តដិតជាមួយអ្នកធំដែលជាបារាំងបើចង់ឲ្យជួយអ្វីក៏ប្រាប់មកចុះខ្ញុំដឹងថា Lester គេប្រកែតែពេលនេះខ្ញុំចង់ឲ្យស្គាល់មនុស្សម្នាក់ សូមជឿ លោកថាម៉ាស់រីករាយណាស់ដែលបានជួបលោកចុងរីករាយដូចគ្នាទាំងអស់គ្នាលោកថាម៉ាស់ធ្លាប់នៅក្រសួងឧស្សាហកម្មទើបខ្ញុំអញ្ជើញគាត់មកធ្វើជាទីប្រឹក្សាគម្រោងអភិវឌ្ឍដីធ្លីរបស់យើងលើកនេះ Lester មិនសួរស្ដីលោកចៅហ្វាយចាស់របស់យើងតិចទេ សួស្ដីលោកធូម៉ា Lester ក៏មកដែរមែនទេ ខានជួបលោកជុំមកហើយខ្ញុំចង់អញ្ជើញលោកទៅពិសាបាយមួយពេលអរគុណដែលបានធ្លាប់ជួយណែនាំ មិនអីទេនៅមានឱកាសបានជួបគ្នាច្រើនទៀតលោកថាម៉ាស់សូមអញ្ជើញអង្គុយអរគុណលោកថាម៉ាស់ជាអ្នកជំនាញផ្នែកអចលនទ្រព្យបើសិនជាមានបញ្ហាអីអាចសួរគាត់បាន Lester ឯងជាមួយលោកថាម៉ាស់ជាមិត្តចាស់នឹកគ្នាប្រហែលជាធ្វើការរួមគ្នាបានល្អ ខ្ញុំក៏ត្រេកអរដែលបានរៀនការងារពីគាត់ទៀត អូខេអញ្ចឹងការងារនេះសូមឲ្យរលូន សហការរីករាយលោកតុងសហការរីករាយអ្នកស្រីទី2អ្នកស្រីទី4អរុណសួស្ដី លោកបងអ្នកបងធំអរុណសួស្ដី ម៉ាទីអរុណសួស្ដី អ្នកបងទី2ខ្ញុំទៅលេងអ្នកគ្រូលោកគ្រូអ្នកបងចង់ទៅដែរលេងដែរទេ ចេញទៅខ្លាចមានរឿងស៊ូនៅផ្ទះល្អជាង អរុណសួស្ដីអ្នកស្រីទី3 លោកបងអ្នកបងធំអ្នកបងទី2អរុណសួស្ដី អរុណសួស្ដី ទី3អរុណសួស្ដីខ្ញុំនិងអ្នកបងទី2នៅជាមួយគ្នាច្រើនឆ្នាំមិនសូវបានជជែកគ្នាតែជាមួយប្អូនទី4ដូចស្និទ្ធស្នាលដល់ហើយ អ្នកស្រីធំអ្នកស្រីឲ្យនាំឆៃយាមិនឯនាំខ្ញុំនាំមកហើយឆាប់ហៅគាត់ទៅ លោកម្ចាស់អ្នកស្រីធំអ្នកស្រីទី2អ្នកស្រីទី3អ្នកស្រីទី4អ្នកប្រុសធំអ្នកប្រុសទី2អ្នកនាងធំ មនុស្សមកគ្រប់ទើបត្រូវជួលថែមទៀត អូជាស្រីបំរើនៅផ្ទះចាស់ខ្ញុំពូទី2ធ្លាប់សុំទៅជួយការងារពេលនេះគាត់ខូចហើយទើបខ្ញុំឲ្យមកនៅទីនេះវិញហើយដាក់ឈ្មោះឲ្យថាឆាយា
ម៉ាក់ធំបានន័យថាត្រូវនៅជាមួយម៉ាក់មួយជីវិតមែនទេ យើងទិញដាច់ហើយត្រូវតែនៅទីនេះមួយជីវិតណា ថែម្នាក់ទៀតក៏មិនអីដែរស្រេចតែអូនចុះ អញ្ចេះចុះគ្រប់គ្នាមានអ្នកបម្រើហើយឈិននិងឈីស៊ីក៏ត្រូវមានអ្នកជួយមើលដែរប្អូនទី3លើកឆាយាឲ្យនាងល្អដែរទេ មានអ្នកបម្រើថែមប្រកាសជាល្អណាមួយអ្នកបងធំជាមនុស្សតឹងរឹងណាស់ជឿថាឆាយាអាចប្រើការបានខ្ញុំអរគុណហើយក ុំគួរសំអីឆាយានាងក៏ជួយមើលអ្នកនាងទី2និងអ្នកប្រុសពៅទៅចុះណា ចា មិនក៏មិនឆាប់អរគុណ អូអរគុណលោកម្ចាស់អ្នកស្រីធំអ្នកស្រីទី2អ្នកស្រីទី3អ្នកស្រីទី4អ្នកប្រុសធំ ហេតុអីចាំបាច់ដេញតាមលេខរៀងទម្រាំចំពួកយើងមិនបានញ៉ាំបាយនោះទេ សុំទោសអ្នកប្រុសធំ ខ្ញុំជាអ្នកប្រុសទី សុំទោសអ្នកប្រុសទី 2កុំខ្លាចអីគ្រាន់តែនិយាយលេងតើ កុំធ្វើឲ្យគេខ្លាចអី 2អរគុណអ្នកប្រុសធំខ្ញុំនឹងចាំទុំអរគុណលោកម្ចាស់អ្នកស្រីធំអ្នកស្រី បាន ទី ហើយបានហើយចាយុនដឹងទូនីតិឲ្យមែនទេ ដឹងហើយចាំខ្ញុំប្រដៅជូនខ្ញុំទៅត្រៀមអាហារសិនហើយ 2អ្នកស្រីទី3ចាយន្តបង្រៀនច្បាប់ទម្លាប់ហើយហ៎បង្រៀនហើយកុំគិតតែឈ្ងោកមុខបានទេស្រស់ស្រាយឡើងចាអ្នកស្រីទី3បន្តិចនឹងមានមិត្តមកលេងបៀជាមួយខ្ញុំនាងនៅលេងជាមួយក្មេងៗនៅទីនេះកុំទៅណាឲ្យសោះយល់ទេចាអ្នកស្រីទី3ហើយឈីងឈីស៊ីមករកម៉ាក់មកបាទណែពួកកូនលេងនៅទីនេះហើយកុំទៅណាផ្ដេសផ្ដាសដឹងទេ បាទចាដឹងហើយ ល្អណាស់ បាយ កំពុងលេងអីដែរ បងឈ្មោះឆៃយី មែនហើយ មិនដែលឃើញមុខទេ ខ្ញុំទៅតែមក បានន័យថាមិនតាន់ស្គាល់ផ្ទះយើងទេ មិនដែលស្គាល់ទេ ពួកយើងមកលេងបិទពួនទៅល្អទេ តែអ្នកស្រីទី3ប្រាប់ថាហាមទៅណា យើងលួចលេងនៅទីនេះក៏បាន អញ្ចឹងក៏បាន យេចឹងចាំបាច់លេងឲ្យរាប់ពី1ដល់10ទៅ 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164
ពូនកន្លែងណាអ្នកនាងនៅឯណាអ្នកនាងទី2អ្នកប្រុសពៅមិននៅបន្ទប់នេះទៅណាអស់ហើយអ្នកនាងទី2អ្នកប្រុសពៅអ្នកនាងទី2ពូននៅឯណាអ្នកប្រុសពៅអ្នកនាងទី2ពូននៅឯណានៅបន្ទប់នេះឬអត់ខ្ញុំឃើញជើងហើយឆាប់ចេញមកខ្ញុំឈប់លេងហើយព្រមចាញ់ហើយឆាប់ចេញមកជីស៊ី អាយ៉ាជាប់ដល់ថ្នាក់នេះស្រីចង្រៃឯងធ្វើអីកូនយើងហ៎ប្រាប់ឲ្យមើលអ្នកប្រុសតូចឲ្យបានល្អមិនទៅធ្វើឲ្យគេរបួសយ៉ាងនេះណាបានហើយកុំខំអីបានហើយគេគ្មានចេតនាធ្វើបាបជីស៊ីទេព្រោះគេក៏ខ្លាចឡើងញាប់ខ្លួនដែរប្រយ័ត្នធ្វើឲ្យគេស្លាប់ទៅយើងក៏ខ្លាចកូនយើងស្លាប់ដែរគេជាអ្នកប្រុសពៅហេតុអីក៏ឯងធ្វើបែបនេះហ៎សិនទៅចាំខ្ញុំជួយបដៅគេឲ្យបាក់នាំជីស៊ីទៅសម្រាប់សិនទៅចាំខ្ញុំចាត់ការឲ្យផ្ញើទុកសិនចុះមើលឲ្យម៉ាក់មើលខ្ញុំខ្លាចជាប់តាំងណាលើក្រោយកុំឲ្យវាធ្វើបែបនេះទៀតគាត់ទៅហើយលេងអីហើយក្រោកឡើងមកបានហើយឈប់យំទៀតទៅខ្ញុំខ្លាច
អញ្ចឹងតើបានជាគេថាមនុស្សស្រីធៀបទឹកបកាយយំ កុំខំខ្ញុំក្នុងបន្ទប់ងងឹនខ្ញុំខ្លាចណាស់តើតែខ្ញុំនឹងស្ដាប់បង្គាប់គ្រប់យ៉ាងតែកុំខំខ្ញុំក្នុងបន្ទប់ងងឹន បើម៉ាក់ទី3ចាប់នាងទៅឃុំចាំខ្ញុំប្រញាប់មកជួយ អ្នកស្រីទី3ឲ្យយើងបដៅនាង ខ្ញុំដឹងខុសហើយលើក្រោយខ្ញុំលែងហ៊ានហើយ នៅមានលើក្រោយទៀតទេ កុំវាជើងខាងនេះបានទេ នាងមានសិទ្ធិដែរ ឈប់សិន អ្នកស្រីទី4នេះជាបន្ទប់អ្នកបម្រើមិនសមនឹងអ្នកស្រីទេ លោកបងមិនអាចហាមខ្ញុំទៅណាមកណាក្នុងផ្ទះនេះទេយ៉ាងម៉េចដែរឈឺខ្លាំងទេសមឿនទៅ អូស្លាប់ហើយហេតុអីត្រូវដល់ថ្នាក់នេះខ្ញុំវាតែមួយរំពាត់ទេខ្ញុំមិនដឹងទេ នៅជាស្នាមរបួសចាស់អ្នកណាធ្វើបាបនាង អ្នកស្រីទី4ទីនេះមិនសមឋានៈអ្នកស្រីទេរឿងអ្នកបម្រើទុកឲ្យខ្ញុំចាត់ការល្អ ចាយុនទៅតាមពេទ្យមក ហាទៅតាមពេទ្យឲ្យមកមើលស្រីបម្រើអីយើងគ្មានច្បាប់ទម្លាប់បែបនេះទេ បើលោកបងនិងអ្នកបងធំដឹងខ្ញុំទទួលខុសត្រូវអង្គុយតែកុំបារម្ភអីបន្តិចទៀតពេទ្យមកមើលឲ្យ អ្នកស្រីអង្គុយទៅ ត្រូវហើយខ្ញុំលើអ្នកប្រុសទី2ប្រាប់ថានាងជាប់ឃុំក្នុងបន្ទប់ដាក់អីវ៉ាន់ធ្វើឲ្យខ្លាចថែមទាំងធ្វើបាបអ្នកប្រុសទៅទៀត ខ្ញុំដឹងខុសហើយខ្ញុំលែងហ៊ានហើយ ខ្ញុំមិនបានថាអីទេគ្រាន់តែចង់ដឹងដំណើររឿងក្រែងលោអាចជួយអ្វីបានខ្លះ អ្នកស្រីទី4បារម្ភអ្នកបម្រើគ្រប់គ្នានាងមិនបាច់ខ្លាចទេ មានម្ដងនោះខ្ញុំធ្វើថោលោកម្ចាស់បែងគាត់ខឹងខ្លាំងចាប់ខ្ញុំទៅឃុំនៅក្នុងបន្ទប់ដាក់អស់ក្នុងនោះងងឹតណាស់មើលអ្វីមិនឃើញទេថែមទាំងសម្បូរកណ្ដុរនិងកន្លាទៀតមានខ្លះតោងដៃតោងជើងថែមទាំងខំខ្ញុំទៀតទោះជាឃុំតែ2ថ្ងៃតែខ្ញុំមានអារម្មណ៍ថាយូរដូច2ឆ្នាំ ហើយជើងនាងត្រូវជាវាយចាស់វាយមកមែនទេពូអ្នកស្រីធំខ້ອຍរាប់ខែហើយរបួសនេះមិនតាន់ជាបានន័យថាគាត់មិនទុកអ្នកបម្រើជាមនុស្ស ខ្ញុំឧស្សាហ៍ធ្វើខុសត្រូវគាត់ដាក់ទោសក៏សមគួរហើយអ្នកស្រីទី4ខ្ញុំសូមវងកុំដេញខ្ញុំទៅអីខ្ញុំនឹងខំធ្វើការឲ្យបានល្អខ្ញុំគ្មានសាច់ញាតិបងប្អូនមិនដឹងថាទៅនៅកន្លែងណាបានក ុំខ្លាចអីខ្ញុំមិនបានចង់ដេញនាងទៅណានោះទេ អ្នកស្រីទី4ចង់ជួយនាងតានាងធ្លាប់ជួបរឿងអ្វីខ្លះមកឆាប់និយាយទៅ លោកបងឆៃយាជាមនុស្សរោគចិនទោះជាឈប់មើលកូនក៏ខ្ញុំមិនចង់ឲ្យនៅផ្ទះយើងទៀតដែរ លោកបងខ្ញុំយល់ស្របនឹងអ្នកបងទី3ផ្ទះយើងមានអ្នកបម្រើច្រើនណាស់ហើយទោះមានឆាយាឬគ្មានក៏មិនខុសគ្នាដែរតែនៅក្រុមហ៊ីនៅខ្វះមនុស្សឲ្យគេទៅទីនោះទៅល្អជាងអ្នកណាថាគេចង់ទៅនៅកន្លែងផ្សេងអ្នកបងមិនបានអ្នកបម្រើមានបញ្ហាក៏ឲ្យចាយុនចាត់ការនេះជាច្បាប់ក្នុងផ្ទះយើងអ្នកបងធំមិនមែនថាខ្ញុំចង់លូកលាន់នៅក្នុងផ្ទះនេះគ្រាន់តែទ្រាំមើលមិនបានឆាយាធ្លាប់លំបាកមកច្រើនហើយបើឲ្យនៅទីនេះមានតែធ្វើឲ្យនឹកឃើញរឿងចាស់ចាស់គេធ្លាប់លំបាកស្អីនិយាយទៅគេខ្លាចងងឹតព្រោះពីមុនមកធ្លាប់ចាប់ឃុំនៅក្នុងបន្ទប់ដាក់អស់2ថ្ងៃគ្មានបាយហូបមានតែកណ្ដុរនិងកន្លាតតាមខ្លួនមិនត្រឹមតែប៉ុណ្ណឹងត្រូវគេវាយឡើងបែកសាច់ទៀតនាងថាអ្នកណាប្អូនទី4នាងបានន័យថាពូខ្ញុំធ្វើបាបស្រីបំរើតែមែនទេមិននឹងអាចធ្វើបែបនេះទៅគាត់ទើបតែស្លាប់មិនទាន់ផុតពេលកាន់ទុកផងនាងហ៊ានបំពេញលើគាត់អីអ្នកបងមិនមែនចឹងទេសម្រាប់ថាឆាយាធ្លាប់លំបាកពិតឬធ្វើឲ្យនាងនឹកឃើញរឿងអតីតកាលទើបខ្លាចជារឿងធំបែបនេះ ស៊ីឡានជប់បានហើយ អ្នកម៉ាក់ខ្ញុំថាឆៃជឿអត់បានខុសទេ នេះឯងក៏កាន់ជើងស្រីបំរើដែរ កុំ ហ៎ អាលុកមាត់ លោកបងឲ្យយើងមើលខុសត្រូវផ្ទះត្រូវតែមានច្បាប់ទម្លាប់ឆាយាជាអ្នកបំរើយើងលែងឬមិនលែងយើងគិតខ្លួនឯងអ្នកក្រៅមិនបាច់មកចេះទេ សំបីតបង លោកបងក៏ហាមចេះ អញ្ចឹងបាញ់និយាយទេមិនចេញច្ប លោ ល់ កបងខ្ញុំមិនបានថាអញ្ចឹងទេ បងដឹងថាអូនគិតយ៉ាងម៉េច លោកបងផ្ទះនេះបើបងមិនយល់ស្រាប់ជាមួយខ្ញុំម្នាក់ទៀតខ្ញុំក៏គ្រប់គ្រងលែងកាត់ហើយអ្នកបងធំខ្ញុំសុំទៅតាមតែខ្ញុំឆាប់លោកដៃហើយ
អ្នកបងធំឆាយាជាមនុស្សរបស់បងពួកយើងគ្រាន់តែណែនាំចុងក្រោយត្រូវតែស្ដាប់សម្ដីរបស់បង បានជួបប្រកែកគ្នាទៅបើរឿងក្នុងផ្ទះយ៉ាងណាក៏ឲ្យស៊ីឡានធ្វើធំតែម្នាក់ឯង និយាយគ្នាយូរហើយប្រហែលជាឃ្លានហើយមេកាយិនរៀបចំតុកទៅបាទអ្នកប្រុសហើយជីទៅអញ្ជើញម៉ាក់ទី2មក ក្មេងៗទៅលាងដៃ លាង ទៅ ដៃលាងដៃលាងដៃ ចេះលេងព្យ៉ាណូទេ ហើយជីធ្លាប់បង្រៀនឲ្យលេងបទខុបកំណើតអ្នកចង់ស្ដាប់ទេ ចាំដល់ខុសកំណត់ខ្ញុំចាំឯងលេងចាស់ យ៉ាងម៉េចនៅគិតរឿងមួយនេះទៀតទេ អាចមកពេលខ្ញុំធ្លាប់ធ្វើស្រីបំរើទើបអាណិតដល់វាសនារបស់ឆាយា ខ្ញុំក៏អាណិតគេរឿងរបស់គេគួរអាណិតពិតមែន ឈីសិនឯងជាមនុស្សពិសេសបាលោកនេះមានមនុស្សដូចឯងច្រើនបញ្ហាទាំងអស់ច្បាស់ជាថយចុះ នេះជាមូលហេតុដែលខ្ញុំចង់ធ្វើជាមេធាវីតែសមត្ថភាពមានព្រំដែនទើបជួយអីមិនបាន ការព្យាយាមនៅទីណាភាពជោគជ័យនៅទីនោះ មែនហើយបានអ្នកចង់ជួយពិតមែនព្រះវិហារដែលខ្ញុំទៅបង្រៀនមានលោកអាចារ្យម្នាក់ចង់ជួយអ្នកបម្រើឲ្យរស់នៅបានប្រសើរឡើងនោះបានសិនជាអ្នកចាប់អារម្មណ៍ចាំខ្ញុំណែនាំឲ្យស្គាល់ ប៉ិតអីល្អណាស់ខ្ញុំក៏ចង់ជួយដែរមិនចង់ឃើញស្រីបំរើត្រូវរងទុក្ខទៀត ខ្ញុំតាំងគោលដៅខ្ពស់ជាងនេះខ្ញុំចង់ឲ្យការជិះជាន់ស្រីបំរើត្រូវបានរំសាយចោលពីសង្គមពួយជើង ឯងប្រកាសជាធ្វើបាន កំពុងនិយាយរឿងអីដែរនោះ លោកប៉ា លោកបងយើងកំពុងនិយាយពីរឿងអូដាំកាទេ មនុស្សស្រីមានអណ្ដំកទេគិតដែរ ហេតុអីក៏មានមិនបាន ព្រោះមកមិនឲ្យមាន ហើយបើខ្ញុំចង់មាននោះ លោកប៉ាបើចង់ប្រកែកគ្នានោះខ្ញុំទៅសិនហើយ ខ្ញុំណារៀបការជាមួយបងពិតមែនតែគួរតែនៅមានសេរីភាពខ្លះចង់ធ្វើរឿងដែលមានន័យខ្លះមិនបានទេអី បានតាបើបងអនុញ្ញាត ហេតុអីត្រូវឲ្យបងអនុញ្ញាត ព្រោះអូនជាប្រពន្ធបង បងជាប្តីខ្ញុំគួរតែឲ្យកម្លាំងចិត្តខ្ញុំ អូនឲ្យកិត្តិយសបងខ្លះបានទេយ៉ាងណាបងជាមេគ្រួសារកុំធ្វើឲ្យបងតានតឹងពេក ខ្ញុំដឹងថារឿងក្នុងផ្ទះបងឲ្យអ្នកបងធំចាត់ការតែមុននេះវាមិនត្រឹមត្រូវ បងបានទៅសួរអត់ទៅហើយឆាយយាគេធ្វើការនៅផ្ទះរបស់យើងច្រើនជាងចាំបន្តិចទៀតទៅរកបរិះល្អណាម្នាក់ចាប់គេរៀបការទៅតែត្រូវប្រើពេលយូរទៀតហេតុអីត្រូវទៅប្រកែកជាមួយនឹងស៊ីឡានបងជាប្តីរបស់អូនតែម្យ៉ាងគត់ហើយបងធានាបានតាគឺថាអ្នកផ្ទះរបស់យើងមិនត្រូវនរណាជិះជាន់ទេរឿងនេះអូនទុកចិត្តចុះ បើបន្តិចទៀតគ្មានអ្នកបម្រើឲ្យខ្ញុំមើលថែបងម្នាក់ឯងបងពេញចិត្តទេ អូនត្រូវជួយមើលអ្នកបង3នាក់ទៀត ចង់ជួវ៉ាន់បងមិនរ៉ូម៉ាន់ទិកសោះហើយ អូនចូលចិត្តរ៉ូម៉ាន់ទិកតែបងចូលចិត្តការពិតហើយបើឆាប់ឃើញផលហើយគឺជាភាពស្មោះត្រង់ ជួវ៉ាន់បងជួយគ្រប់គ្រងខ្ញុំផងបានទេណាណា អូខេបើតាមចិត្តអូនចុះ ពិតណាល្អណាស់ខ្ញុំមានមេធាវីធំចាំជួយមិនយូរទេក្តីសម័យខ្ញុំនឹងខ្លាចជាការពិត បើចង់ឲ្យមេធាវីធំជួយអូនគឺអូនត្រូវធ្វើទូរនទីជាប្រពន្ធចុងវ៉ាន់ឲ្យបានល្អបានទេ ខ្ញុំធ្វើមករហូតហើយតាអ្នកបងទី2 លោកបងប្អូនទី លោកបងខ្ញុំតែមុនហើយ មានកាយ 4មីងហុងទេមកប្រាប់ថាមេដាប្រឈួនមួយអាទិត្យហើយលេបថ្នាំពេទ្យក៏មិនបានធុង នៅសុកមិនក៏ឈឺឲ្យបញ្ជូនទៅពេទ្យព្យាបាលទេ មីងហុងប្រាប់ថាគាត់នៅមើលថែបាន អ្នកបងកុំបារម្ភអីលោកបងនឹងរកពេទ្យពូកែបំផុតទៅជួយព្យាបាល មានអ្វីឲ្យជួយទៀតទេ មេដាចង់ឲ្យយើងទៅមើលជាមួយគ្នា
តាមពិតខ្ញុំក៏មិនចង់រំខានបង តែបើគាត់ហាមាត់សុំខ្ញុំក៏មិនហ៊ានបដិសេធ មីសាឈីបងគួរតែទៅមើលគាត់ត្រូវទេ បើបងមិនទំនេរ លោកបងប្រកាសជាទៅ មិនទំនេរក៏ត្រូវទៅដែរចាំបងទៅប្រាប់អាឈើព្រឹកស្អែកនេះឲ្យពេទ្យវាងទៅមើលមីសាងបន្តិចទៅ អរគុណបងហើយឆាប់ចូលគេងទៅ អ្នកបងទី2បងគួរតែឆាប់សម្រាប់ដូចគ្នាលោកបងអ្នកបងសួរមិនក៏បងមកសួរខ្ញុំទៅវិញ បងចង់ដឹងថាអូនគិតយ៉ាងម៉េច មេដាចាំមិនហើយ គាត់រអ៊ូថាឈឺក្បាលម្សិលមិញនេះប្រាប់ថាស្ងួតកពេលខ្ញុំចាក់ទឹកជូនក៏ខ្យល់កោតែម្ដ មិន ង មិនជួយមើលគាត់ផង នរណាជាបានរហូតនោះអូនក៏ស្គាល់ចរិតគាត់ដែរ ហើយពេទ្យថាមិនខ្លាច ពេទ្យប្រាប់ថាកើតពីភាពតានតឹងទើបធ្វើឲ្យខ្លាំងទៅជាបែបនេះមិនមែនលេបថ្នាំឲ្យអាចជាបាននោះទេព្រះនាងតាមពិតព្រះជាយាខ្វល់រឿងព្រះនាងជាមួយលោកចុងទើបខ្លាយទៅជាបែបនេះថែមទាំងប្រាប់ថាបារម្ភពីព្រះនាងខ្លាំងបំផុតឃើញពួកព្រះនាងប្រងើយដាក់គ្នាគាត់ស្លាប់បិទភ្នែកមិនជិតទេ ចាំបាច់បារម្ភពីខ្ញុំធ្វើអី គាត់ដឹងខ្លួនណាស់ មេដាចាំមិនហើយ មីសាងខ្ញុំប្រាប់មេការរួចទៅហើយឲ្យជិញពេទ្យបកាយជាងគេមកជួយព្យាបាល ជួវ៉ាងមកអង្គុយនេះមកយើងដឹងថាឯងស្រឡាញ់ហើយល្អជាមួយអើយានរហូតមកព្រោះយើងផ្ដៅកូនមិនបានល្អធ្វើឲ្យគេយកតែចិត្តខ្លួនចង់ធ្វើអីក៏ធ្វើមិនសូវចេះស្ដាប់អ្នកណាបើគេធ្វើអីមិនត្រូវចិត្តឯងទុកថាយល់ដល់មុខយើងលើកទោសឲ្យគេផងទៅកុំឲ្យអ្នកក្រៅដែលមិនពាក់ព័ន្ធមកធ្វើឲ្យពួកឯងទាស់គ្នា ឲ្យយានជាពពុះរបស់ខ្ញុំទ្វារផ្ទះយើងបើកចាំទទួលគេបើគេមិនបានគិតអ្វីទេយើងក៏អាចត្រឡប់មកដូចពីដើមវិញ យានមិនក៏មិនឆាប់សុំទោសទៅគេលើកទោសឲ្យហើយកូនទទួលកំហុសទៅ មីងហុងអ្នកស្រីចូលមក មានអ្វីមែនទេខ្ញុំមករកចិញ្ចៀនចាឃើញចិញ្ចៀនខ្ញុំទេអត់ទេចិញ្ចៀនអ្វីទៅមិនបាត់តាណាទេយប់មិញមកលេងបៀប្រហែលធ្វើធ្លាក់នៅទីនេះឯងអត់មានពិតមែនអ្នកស្រីចូលមិនក៏មិនឲ្យខ្ញុំចូលទៅមើលគ្មានចិញ្ចៀនពិតមែន យកមិញអ្នកស្រីមកលេងបៀជាមួយអ្នកជំងឺ អ្នកជំងឺណា សម្រាប់ថាឃើញចិញ្ចៀនគេទេ ចិញ្ចៀននេះមែនឬអត់ មែនហើយសុំទោសផងណាដែលមករំខានអញ្ចឹងខ្ញុំទៅវិញសិនហើយខ្ញុំជូនដំណើរអរគុណ មេដាកំប្រាប់ណាថាយប់មិញនៅរឹងមាំអាចលេងបៀបានលុះព្រឹកឡើងក៏ឈឺដល់ក្រោកមិនរួច បើកុំតែចង់ជួយពួកឯងយើងក៏មិនបាច់សម្ដែងល្ខោនបើឯងស្គាល់ល្អបន្តិចចេះហួងហែងរបស់ដែលមានយើងក៏មិនបាច់ចេញមុខឲ្យហត់ដែរ រឿងពួកយើងចេះចាត់ការហើយមេដាមិនបាច់បារម្ភទេ អូនគិតចង់សុំទោសបងទេ មិនឆាប់សុំទោសទៅ សុំទោសធ្វើអី ទោះមិនចង់សុំទោសហេតុអីមកដំឡើងសម្លេងដាក់មីសាងបើមិនជាហើយខ្ញុំត្រេកអរបើអស់រឿងហើយខ្ញុំទៅវិញហើយនៅក្រុមហ៊ុនមានការត្រូវធ្វើទៀត ប្តីទៅហើយមិនឆាប់ទៅតាមទៅហើយយ៉ា ជួវ៉ា មិនបាននិយាយទេបងយល់មីសាងធ្វើបែបនេះព្រោះចង់ឲ្យយើងជាគ្នាវិញព្រោះគិតថាបងធុញនឹងអូនហើយតែតាមពិតរវាងយើងជាអ្វីអូនប្រហែលជាដឹងច្បាស់ជាងបងទៅទៀត ខ្ញុំច្រានបងទៅឲ្យស្រីផ្សេង ដូច្នេះបន្ទោសគេក៏មិនត្រូវដែរក្នុងនាមជាប្រពន្ធមាននរណាចិត្តទលីដូចជាអូននេះទេ
យើងកុំនិយាយរឿងអ្នកណាខុសអ្នកណាត្រូវបានទីបំភ្លេចរឿងដែលធ្លាប់ទាស់គ្នាចោលទៅ ចង់ឲ្យបងភ្លេចរឿងខ្លះវាមិនងាយស្រួលនោះទេយើងប្រហែលជាត្រូវប្រើពេលបន្តិចហើយ ថ្ងៃមុនលោកប្រាប់ខ្ញុំឲ្យតាក់ទងអ្នកម៉ៅកាខ្ញុំរកបាន3នាក់គេឈ្មោះសុទ្ធតែល្អល្អលោកមានបទពិសោធន៍រឿងសាងសង់ចាក់យកទៅសិក្សាមើលទៅល្អណាស់ជីមីមានរឿងចង់និយាយជាមួយសុំទោសមិនដឹងថាមានភ្ញៀវអរគុណហើយចាំខ្ញុំយកទៅសិក្សាមើលសិនលើកក្រោយចាំនិយាយគ្នាម្ដងទៀតចុះបាយបាយធំបាយបាយជីមីឯងនិយាយជាមួយគេរឿងគម្រោងនៅថងលវ៉ាន់មែនទេឬថារំកិលទៅមុខហើយខ្ញុំអាចជួយបានមិនក៏មិនប្រាប់ខ្ញុំផងលោកថូម៉ាំងជាអ្នកជំនាញខាងរឿងនេះជួយខ្ញុំដោះស្រាយបញ្ហាបានច្រើនខ្ញុំមិនចង់ឲ្យឯងមើលខុសត្រូវពីផ្លូវទេឯងជួយមើលរឿងជួយដោខ្ញុំទៅបានហើយប៉ុន្តែខ្ញុំឯងបញ្ញាប់ចូលមកមានការអីខ្ញុំមានមិត្តជាអ្នកលក់ថ្មគ្រួខ្សាច់ដឹងថាយើងមានគម្រោងធំទើបចង់ចូលរួមជាមួយពួកយើងខ្ញុំភ្លេចឲ្យឈឹងទៅភ្លេចរឿងនេះបាត់ទៅហើយចាំខ្ញុំឲ្យចម្លើយពេលក្រោយចុះថ្ងៃមុនក៏ឯងប្រាប់ថាសូមគិតមើលសិនខ្ញុំកំពុងតែគិតហើយហ្នឹងជីមីកុំបន្លាយពេលបានទេខ្ញុំដឹងថាបងខ្ញុំនឹងបងថ្លៃគាត់ទាស់គ្នាព្រោះគាត់មិនទុកចិត្តបងខ្ញុំទើបឯងមិនទុកចិត្តខ្ញុំម្នាក់ទៀតមែនទេសួរត្រង់បែបនេះឲ្យតបយ៉ាងម៉េចខំធ្វើការឲ្យល្អសិនទៅហើយរឿងទិញខ្សាញ់ចាំគិតមើលម្ដងទៀតចុះថ្ងៃក្រោយជួបគ្នាទៅសិនហើយផឹកម្នាក់ឯងមិនធុញទេសុំកៅថ្មីមួយចៃដន្យអីខ្ញុំញ៉ាំបាយតែម្នាក់ឯងមិនចឹងផឹកជាមួយគ្នាទៅបងហ៊ុយខ្ញុំធ្វើឲ្យបងខាតដើមធ្ងន់ធ្ងរខ្ញុំមិនហ៊ានជប់មុខនោះទេជប់គិតទៅរឿងវាកន្លងហួសទៅហើយរឿងនេះឯងមិនពាក់ព័ន្ធនោះទេព្រោះមានមនុស្សញុះញង់ខ្ញុំពិតជាល្ងងមែនមិនគួរជឿមនុស្សដូចជាជាមីសោះគិតថាបើគ្មានបងនឹងជួយធ្វើឲ្យតំណែងតំណងបងស្រីនិងបងថ្លៃប្រសើរឡើងហើយឋានៈខ្ញុំនៅក្នុងក្រុមហ៊ុនក៏ថិតថេរដែរគិតទៅខ្លួនឯងពិតជាល្ងងមែនទែនឯងទើបចូលធ្វើការដឹងមិនតាន់គេជារឿងធម្មតានោះទេគ្រាន់តែឆ្ងល់ថាមិនក៏មិនប្រកាន់កិត្តិយសឯងក៏រៀនបានខ្ពស់ដែរមិនមែនទាបទេទៅពឹងពាក់គេធ្វើអីខ្ញុំទើបតែរៀនចប់មកវិញមិនទាន់មានបទពិសោធន៍នោះទេគិតថាបងថ្លៃជាទីពឹងពាក់ប៉ុន្តែមិនស្មានថាទឹកចិត្តមិនស្មើទឹកប្រាក់ហើយណាមួយទៀតពេលនេះបងស្រីខ្ញុំនិងបងថ្លៃពង្រឿយដាក់គ្នាទើបធ្វើឲ្យជីមីមើលស្រាលខ្ញុំជាមួយដែរបងស្រីឯងច្បាស់ជាមិនសប្បាយចិត្តគាត់មកនៅផ្ទះពី3ថ្ងៃហើយត្រូវហើយមិញនេះឃើញមានមនុស្សមកញ៉ាំបាយជាមួយមិត្តភ័ក្តិរៀននៅជប៉ុនជាមួយគ្នាធ្វើជំនួញលក់សាច់ចង់ស្នើលក់ឲ្យក្រុមហ៊ុនខ្ញុំហើយខ្ញុំទៅនិយាយជាមួយជីមីហើយតែគេបែរជាលេះអូបន្លាយចង់ប្រាប់ថាខ្ញុំទើបតែដឹងថាមាត់ផ្សេងចិត្តផ្សេងនៅថ្ងៃនេះឯងខ្ញុំជាព្រះអង្គម្ចាស់ជាព្រះញាតិវង្សហើយរៀនចប់មកពីជប៉ុនទៀតវង្សតកូលក៏មិនទៀបជានរណាដែរប៉ុន្តែពេលនេះខ្ញុំដូចជាគ្មានអ្នកអើពើនឹងខ្ញុំទៅវិញតើខ្ញុំដូចជាអ្វីទៅបងស្រីនិងបងថ្លៃពួកគាត់សឹងតែមិនមើលមុខគ្នាហើយបន្តិចទៀតគាត់ក៏អស់មានន័យទៀតហើយខ្ញុំនេះវិញក៏អត់ការងារធ្វើទៀតដែរវាមិនដល់ថ្នាក់នឹងទេលោកនេះមានតែក្រុមហ៊ុនវ៉ាន់ហឹងឬមួយយ៉ាងម៉េចកន្លែងណាក៏យើងអាចរកស៊ីបានដែរខ្ញុំអាចធ្វើអីបានមិញនេះប្រាប់ថាមិត្តភក្តិឯងរកស៊ីខ្សាច់មែនដែរទេខ្ញុំចាប់អារម្មណ៍បងហ៊ុយថាម៉េចចាប់អារម្មណ៍ពិតមែនបើមិនចង់ធ្វើការកន្លែងចាស់មកជាមួយខ្ញុំល្អដែរទេមកទីនេះធ្វើអីព្រះជាយាមេដាខ្ញុំអញ្ជើញបងហ៊ុយមកនិយាយគាត់ប្រាប់ថាមានរឿងមកពិគ្រោះជាមួយពួកយើងមិនពិគ្រោះជាមួយមនុស្សធំនេះទេវាធ្វើបាបកូនយើងមកច្រើនហើយដល់ពេលនេះមិនព្រមទៅផ្ទះហើយឯងនៅនាំវាចូលផ្ទះទៀតពេលនេះយានមិននៅឆាប់នាំគេចេញទៅព្រះជាយាកាលដែលខ្ញុំនាំយានរត់ខ្ញុំដឹងថាព្រះជាយាប្រកាសជាខឹងជាមួយខ្ញុំតែដល់ខ្ញុំមកថ្ងៃនេះ
ក្នុងនាមជាភាគហ៊ុនរបស់អឺស៊ី ភាគហ៊ុនស្អីទៅ ខ្ញុំរួមហ៊ុនធ្វើចំនួនជាមួយបងហ៊ុយ ហើយយ៉ាអឺស៊ីយើងស្គាល់មុខតែមិនស្គាល់ចិត្តទេពិសេសពួកអ្នកចំនួនណា មិនខុសទេមនុស្សយើងត្រូវមកចត់តែឱកាសក៏សំខាន់បើខកហើយគ្មានទៀតនោះទេមេដាខ្ញុំកំពុងតែនិយាយការងារធំជាមួយបងហ៊ុយពិតមែនយើងចង់អភិវឌ្ឍដីធ្លី សាកនិយាយទៅ បងហ៊ុយអង្គុយទៅមេដាខ្ញុំមានមិត្តភក្តិជាឈ្មោះជួញខ្សាច់ខ្ញុំនិយាយជាមួយជាមីហើយតែគេមិនខ្វល់ចៃដនបានជួបបងហ៊ុយហើយគាត់ចាប់អារម្មណ៍ ធ្វើជំនួញក៏ត្រូវដាក់ទុនហើយឯងមានលុយហ៎ បងហ៊ុយប្រាប់ថាគាត់ចេញច្រើនឲ្យខ្ញុំចេញតិចតែតាមពិនខ្ញុំគ្មានមកកាក់នោះទេទើបខ្ញុំចង់មកសួរមេដាថាតើមានឲ្យខ្ចីដែរទេពេលបានកម្រៃខ្ញុំនឹងសងវិញភ្លាម យើងជឿឯងស្រាប់ហើយតែខ្លាចអ្នកផ្សេងទុកចិត្តមិនបានបោកប្រើប្អូនប្រុសដូចឯងចូលទៅរកបងស្រី ព្រះជាជាពេលនេះខ្ញុំមិនមែនជាយុវវ័យដែលធ្វើអ្វីតាមតែចិត្តនឹកឃើញនោះទេក្រោយឆ្លងកាត់រឿងរ៉ាវជាច្រើនអាយុក៏កាន់តែច្រើនមិនថាធ្វើអ្វីក៏ខ្ញុំចេះបែងចែកដែរ និយាយនៅពេលនេះឯងជាអ្នកចំនួនធំមានមុខមាត់ក៏ត្រូវមានគេឈ្មោះកូនប្រុសយើងទៅនៅជាមួយឯងបានរៀនការងារល្អជាងនៅជាមួយកូនសេដ្ឋីអត់បានការដូចជាចង់ឈីយេ និយាយបែបនេះបានន័យថាមេដាយល់ស្របជាមួយខ្ញុំមែនដែរទេ លុយរបស់យើងក៏ដូចលុយរបស់ឯងដែរទោះយើងយល់ព្រមក៏គ្មានប្រយោជន៍ដែរខ្លាចបងស្រីឯងមិនពេញចិត្ត យើងក៏បានបកស្រាយប្រាប់គេអីចាំឲ្យគ្រប់យ៉ាងចូលកន្លងសិនចាំបកស្រាយតាមក្រោយក៏បានដែរ ក៏ល្អម្យ៉ាងដែរក្រែងលោកគេដឹងក៏មើលមុខប្តីលែងចង់ទៀតតាមសប្បាយចោះ